បាទសួស្តីមួយមួយម្នាក់ជាងធ្វើក្បាលបូមទឹកបាទនេះកញ្ចែខ្នាតម៉ាស៊ីនសាំងបាទប្រភេទកកាច់ពួកមួយទឹកពីរមួយមួយបាទរៀងប្លែកពណ៌បន្តិចបាទដោយសារជាងបាញ់ពណ៌ថ្នាំច្រេះអានេះថ្នាំច្រេះតែម្ដងមិនមែនពណ៌ថ្នាំច្រេះទេបាទយើងថាពណ៌ថ្នាំច្រេះក៏បានថ្នាំច្រេះក៏បានបាទតែជាងទិញថ្នាំច្រេះយកមកបាញ់អញ្ចឹងបាទគីឡូមួយមួយគាត់ចង់បានពណ៌ហ្នឹងអីបាទអាចធ្វើការកំងបានយើងមានស្តុកអីមួយមួយបាទ ចង់បានពណ៌ដើមដែលជាងបាញ់រដងក៏បានបាទចង់បានពណ៌ថ្មីបាទក៏បានដែរបាទហើយយើងមានប្រភេទនេះmove one ឲ្យមួយមួយបាទការពារខ្លាចមួយមួយខ្លះបាទចងតយោមិនជាប់អីបាទអាគូតក្រោយនេះក៏ដាក់ highlight ឲ្យដែរបាទមើលទៅលិចស្អាតមួយមួយបាទហើយសម្រាប់គុណភាពទឹកអីដូចជាងបញ្ជាក់អញ្ចឹងបាទអត់មានខ្ពុលទឹកទេបាទម៉ាស៊ីនឆេះលើក្រង់ទីបាទអត់មានខ្ពុលទឹកទេយកទឹកពីជម្រៅបាតស្រះមក បាទរត់ចង្ងាយក៏បានឆ្ងាយដែរបាទជាងធានាជូនមួយមួយបាទមានអីពណ៌នេះមួយមួយមើលស្អាតស្អាតអីជួយ comment ម្នាក់មួយផងបាទបើថាมันស្អាតទេបាទជាងបាញ់តែប៉ុណ្្នឹងបានណាហើយបើថាស្អាតជាងបាញ់បន្តទៀតបាទហើយនេះពណ៌ប្រចាំតកូលយើងមួយមួយបាទហើយពណ៌យើងបាទ highlight បាទដាក់ឲ្យច្រើនពណ៌បន្តិចគីឡូមួយមួយខ្លះគាត់ស្រឡាញ់ពណ៌ណាគាត់យកពណ៌ហ្នឹងបាទ ចាំមួយមើលទៅកែកំងបានបាទ។